គោរពជ្រាបសួរអំពីមេងទេតាតែកតាមតាមរដ្ឋសកម្មភាព Channel YouTube សម្បត្តិពុទ្ធបាទទៅក្នុងទាំងក្រៅប្រទេសគ្រប់ក្រុមគ្រួសារបាទថ្ងៃនេះខ្ញុំពុំនាំយកជំនួយបាទរបស់អ៊ំលឿនហួនបាទអ្នកនេះលឿនហួនបាទនៅទីក្រុង Fresno បាទរដ្ឋកលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទចំនួន100ដុល្លារគាត់ឲ្យជូនពីអង្គការមីត្រីខបាទជូនដល់តាឡាក់ថៃហើយក៏នៅសលថាការបាទរបស់អ្នកមីងដាយ៉ាណាលោកពូរិទ្ធឈើភួងចំនួន40ដុល្លារដែលនៅសល់ពីការដីកន្លះម៉ែត្រថ្ងៃមុនគឺយកមកដល់ឲ្យគាត់ផងដែរអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអំពុំមិញហើយថ្ងៃនេះក៏វីដេអូវគ្គនេះក៏អត់ស្ថាប័នធ្វើការទេព្រោះដោយសារតែវគ្គនេះគឺចូលដល់រដូវវស្សាគឺវាភ្លៀងច្រើនអំពុំមិញហើយខែនេះក៏វាខ្ញុំចូលមកដល់ឆ្នាំនេះដូចមានជំងឺតោងច្រើនផងអំពុំមិញបាទជំងឺរៀងតោងមិនដឹងថាវាជន់ឆ្នាំមិនដឹងឲ្យព្រោះឆ្នាំនេះជាឆ្នាំរោងបាទតែខ្ញុំហ្នឹងក៏ឆ្នាំរោងដែរដល់ពេលអញ្ចឹងដូចជាគឺវារៀងតោងច្រើនណាស់អ៊ំពូមីងមិនមែនជឿទាំងស្រុងទេប៉ុន្តែគាត់ថាជំងឺវាខុសផ្លែអ៊ំពូមីងបាទឃើញតែឆ្នាំនេះតោងច្រើនបាទចាប់ពីឈឺមួយចូលមួយចាប់ឈឺមួយចូលមួយអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងបើអត់ឃើញកិច្ចការងារអីទេមានតែមីងភ្លៀងហើយអ៊ំពូមីងអត់មានអីច្រើនទេបាទអត់ឃើញបញ្ចេញសកម្មភាពការងារគឺមីងភ្លៀងឬក៏ឈឺឬក៏អីអញ្ចឹងទៅបាទចឹងបើឃើញទៅណាឆ្ងាយបង្ហាញវីដេអូឲ្យបងប្អូនអំពូមីងបានទស្សនានឹងតាមតាមខ្សែជីវិតបាទទិដ្ឋភាពពួកខ្ញុំនឹងស្រង់រាល់ប្រចាំថ្ងៃបាទរៀងរាល់ថ្ងៃបើមានត្រង់ណានឹងខុសឆ្គងអធិស្ឋានផងអំពូមីងនិយាយតាបាទចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាអំពូមីងបាទមកបានលក់ត្រីទេបងទៅខោយមើលបាទទៅមកតោខោចទៀតហើយចាចាំមើលតោខោចមិនដែរបានធ្វើបងអត់មានជើងធ្វើមែនតោកុំមកទៅទីមកនោះម៉ូតូអាកុបវេលនេះអត់មាននឹកជីផងដល់ពេលយើងជីម៉ូតូអាកុបហ្នឹងកុំមកក៏ទៅបានមែនតោខោចឲ្យលន់ច្បាប់លន់ប្រកាមម៉ូតូអាកុបយើងអត់មានអ្នកជីវេលនេះអញ្ចឹងអត់បាក់បាក់រកគ្រឿងទៅជីតាវេវជីអាវេវជីអសងដល់ពេលយើងប្រើខុសគ្នាអញ្ចឹងចូលមើលទីនេះមែនចាំតោងកាលមុនយកមកពីណាចឹងបងបងខ្ញុំឲ្យបងស្រីឲ្យអូបងស្រីឲ្យចាបងស្រីខ្ញុំតកៅឲ្យឲ្យមកជួយមើលដល់ខូចទេតែយើងខូចតែគ្រឿងក្រៅតែពេលឥឡូវវាយូរហើយមើលវាចាំវាហ្នឹងតាមទៅរហូតហ្នឹងពីធ្វើនេះគាត់លក់បានធ្វើទីក៏បានធ្វើចាំតោងចាស់នេះមកជិះឆ្ងាយឆ្ងាយនេះអាកុកគេច្រើនជិះនៅខេត្តកណ្ដាលកំពង់ចាមហើយនៅតកៅចាមគេចូលចិត្តជិះអាកុកប៉ុន្តែនេះអត់មានណាជាអកុកជីទៅយើងអញ្ចឹងវាពិបាកគ្រឿងបន្លាស់ហ្នឹងហើយມັນតាមធ្វើនេះគឺនរក្តៅសិនតគេថាឲ្យសិនបន្លាស់មកក៏វាយើងជួយជាងគឺអត់មានគ្រឿងថាលែងមានណាជាអកុកអស់ហ្នឹងឥឡូវដូចមិនសូវឃើញមានអកុកផងហ្នឹងមិនសូវឃើញមានបើប៉ុននេះអត់ជីសិតហ្មងនេះអត់មានជីគុកទេនេះតែគ្រឿងអាសងណាវែលមែនបាទអាសងអាវែលមាននេះហ្នឹងអំពុមីសំបីតការជីម៉ូតូហ្នឹងក៏ចម្លែកដែរណាអំពុមីបាទចម្លែកថងថាជីម៉ូតូខុសគេអត់មានគ្រឿងបន្លាស់ទេនៅនេះអានេះគេនិយមជីនៅខេត្តកដាលនៅតកែវនៅអីអញ្ចឹងបើយកជីខាងនោះបើវាសម្បូរគ្រឿងបន្លាស់ដល់ពេលខូចដឹងយកទៅធ្វើឯណាវាអត់មានគ្រឿងបន្លាស់ហើយរំកំងមកដល់វាយូរថ្ងៃយូរអាទិត្យទៅវាមិនបាននេះណាអំពុមិញបើវាមិនបានដូចបំណងវាយើងត្រូវការហូបបាយថ្ងៃនេះយកចាំស្អែកចាំហូបវាមិនឃ្លានដាច់ពោះងាប់ទេណាដោយតឡានរបស់ខ្ញុំដែរឡានរបស់ខ្ញុំខូចម្ដងទៅស៊ីមរៀបវិញនិយាយមិនគ្រឿងធ្វើមែនវា
វាមានដែរប៉ុន្តែគាត់ថាវាមានអត់ល្អវាមានថាអន់អន់អញ្ចឹងអត់ធានដាក់អញ្ចឹងបន្លានវាអត់សូវខូចដែរទេវាខូចតាបោះតិចតួចតិចតួចបើសិនណាឡាននេះងាកខូចងាកខូចដូចឡានគេវិញងាប់ហើយនឹងទ្រូគ្រឿងប្រឡាស់ណាបានផ្លាស់ទេហើយជីម៉ូតូបន្តិចទេអស់លុយតិចទេតិចតួចជីបានធ្វើគឺកើតទៅមុខឡានមែនទេណាស់បានស្រួលថាទៅឆ្ងាយបានទន់ចិត្តតើដឹងធ្វើមិនខ្ចីមានតស៊ូតទៀតម៉េចពុថៃសុខសบายទេសบายទេអស់ហ្នឹងជួយកុំបងបងសុខសบายណាអាចនៅនឹងសុខសบายមានលិចទឹកអីអត់លឿនខ្លាំងលិចដែរម៉េចអមម៉ូតអីគេគឺនេះប្រក់ស្បូវមកពីដាក់ខុសចេកទេធ្វើរៀងចោតជាងនេះតិចបាទអររឿងចោតបាត់ទឹកវាហូរអានេះសាហាខូចស្បូវមិនស្រួលមិនស្រួលម្ដងមួយឆ្នាំហូបខូចតិចស្បូវវាទឹកអត់ហូរបាទរឿងយ៉ាក់ដែររឿងរឿងយ៉ាក់ចូលចឹងវាអត់សូវទេទេខ្ញុំខាងមកលិចប៉ុន្តែនោះបាំងស្បូវដាក់តង់ទៅលើខ្ញុំមិនទេនឹងលិចនេះអត់ទេមកពីយើងធ្វើខុសតើធ្វើចោតស្បូវចោតមិនសង្ស័យទេណាបើសង្ស័យយើងដាក់ប៉ុណ្ណឹងបានវាហូរទឹកបានតែបើស្បូវអត់ទេស្បូវត្រូវចោតជែកបើយើងធ្វើយើងចង់ស្មើអញ្ចឹងអត់ហូរទេទឹកវាដក់នៅហ្នឹងហើយអីសូចម្ដងមួយឆ្នាំផងខូចហើយថ្ងៃនេះអត់បានទៅទិញអត់ចាយណាទេតែថៃមិនអត់បានចាញ់ផងមិនគួរអត់ទៅជីកទៅទីថាភ្លៀងខូចទៀតម៉ូតូជីកហាប់ទៀតបានគេចូលបេចូលអែហ្នឹងបណ្ដាលបាក់យូរមុនម្ដងហ្នឹងអ្នកអត់ទៅបានអាម៉ូតូកាចមួយហ្នឹងម៉ូតូកាចហ្មងគុំស្មានថាល្អអ៊ំពុំមីឲ្យតែម៉ូតូភាកថាចាស់អស់ខ្សែភ្លើងអស់អីហើយងាកខូចងាកខូចលើពិបាកដែរជាមិនសេះទិញចំអាម៉ូតូគេយកទៅគេទិញទៅពីតាមភូមិឲ្យគេយកទៅរៀបអូយអ៊ំពុំមីបានយល់អានេះមិនសិនអាសង់ក្រេទូទូអាវែលដល់កម្មមុខកម្មក្រោយបោះអាសង់អាសង់យើងអាត្រិនជារឹសដាក់ឆ្នៃឲ្យកែបាន3 4ប្រភេទបាទវា3មុខបាទបើអីនិយាយថាធ្វើម៉េចបើអត់គេថាជិះវ៉ាន់ដោះតាជីវិតដែរបាទចង់បានណាមិនមិនបីអត់បានមកស្រួលបានណាចាស់បានអរវាស្រួលបាទបានមកទឹកមានខោអាវក្រូបខ្សែភ្លើងក្រូបអីទៅវាត្រូវទឹកឲ្យលុតបដាល់កាត់ភ្លៀងទៀតបាទនេះក៏កើតដែរតើបីតាយោមានលុយទៅដាក់ខោអាវក៏ជិះកើតដែរច្នះដែរហើយអស់ហើយអស់លីញ៉ូវខ្សែភ្លើងអរិទ្ធរីអញ្ចឹងណាបងប្អូនថាអាចមានសធាជួយម៉េចថ្មីឲ្យតែមកជិះស្រួលបានជួយជាងបានជួយបាក់បានជំជីវិតណាជំជីវិតបាទដល់ប្រដាល់បែកយើដែរហើយចុះថារោមួយថ្ងៃបាន3 4 000ដែរអសលឯងបាទ3 000ជឿអីដែរប៉ុន្តែសាំងហើយគាត់សាំងយកមកផុតឥឡូវសួរថារោក្នុងមួយថ្ងៃហ្នឹងផាត់ការចំណាយចាយវាដោយការហូបចុកនៅក្នុងផ្ទះរួចមានសល់អីខ្លះមានសល់បានណាស់មួយមើលនេះអត់ប្រាប់អត់ទេអត់មានសល់ទេនិយាយចំយើងដោះស្រាយគបែបយ៉ាងទៅជាមហោបស៊ីខ្លះទៅក៏យើងដាក់ពេញបាតចាក់សាំងគោវាខូចអីតិចតួចតែនោះវាពិបាកប្រាប់ទៀតវាអញ្ចឹងហ្នឹងមកចាស់ហ្នឹងបាទចង់បានអារឬដាវាអត់ស្រួលតិច
ថ្មីថ្មីគាត់ទៅចាស់គាត់ទៅបសួរបាទនេះចាស់ពិបាកនេះយកបណ្ដាលខ្វះគេដែរបើសួរដើម្បីជាជឹងអ្នកក្រណាបដើម៉ូតូខ្មាស់គេមានម៉ូតូបដើហើយខ្មាស់គេជាជឹងវិជំនន់កៅជាខ្ចីកង់គេដកដកអត់ចេះជីអត់ចេះជីទេបងចៃកង់គេដកដកឲ្យដឹងតែខ្លួនឯងមានកង់វិញមានដល់តែម៉ូតូកាចាស់ខ្លួនឯងហីមិនទេខ្មាស់អីគេណាស់តែវាលួតអត់ឲ្យយើងជីទៅមុខដែរបណ្ដាទាំងអស់តែតែម៉ូតូអាចចង់យកព្រះបណ្ដានេះវាធ្វើម៉េចចឹងបណ្ដាយកម៉ូតូទៅអត់ទេចោលកើតអូបណ្ដាទាំងអស់តែថៃឯងស្រាលប៉ុណ្ណឹងផងម៉ូតូក្រេមខ្ញុំខ្ញុំទៅលក់ខូចម្ដងម្ដងខ្ញុំអាធុងក្រេមក្រេមជាប់នៅនោះ1000ដើម1000ដើមក្រេមទៅដល់លក់មិនទាន់បានដាក់100ផងម៉ូតូខូចអស់លុយ4 10 20ម៉ឺនថាបណ្ដាម៉ូតូស្រុកព្រៃមានជាងណាគ្រប់តែកន្លែងបាទតែខ្សាមិនមានជាងបណ្ដាមករំដបផ្សារជួនកាលមានគូយន្តជួលគូយន្តគេអូសមករំដបផ្សារអើយនេះអារោស៊ីម៉ូតូចាស់មិនស្រួលទេវាមិនជាយ៉ាងម៉េចម៉ូតូចាស់បើមិនចេះចប់ចេះចប់អឺម៉ូតូចាស់វាមិនចេះល្អទេខ្ញុំធ្លាប់ប្រើខ្ញុំប្រើអស់ខ្ញុំមិនសមលុយធ្វើការលក់ក្រេមឲ្យគេអង្គនោះខ្ញុំទិញបានអាក្រេមចាស់មួយហូចខំចិត្តខំចិត្តខំចិត្តមែនទេណាម៉ូតូក្រេមអាចាស់ត្រូវទឹកភ្លៀងលួតនឹងអាមានខោអាវឲ្យត្រូវទឹកភ្លៀងលួតតិចតិចខូចនេះតិចតិចខូចនោះថាទៅរោរាល់ថ្ងៃប៉ុន្តែអត់លុយរាល់ថ្ងៃជួយរោបានធ្វើតែម៉ូតូធ្វើធ្វើម៉ូតូឲ្យហូបចាយហូបចាយឲ្យទិញគ្រឿងក្រេមវិញអត់ដែលសល់លុយទេអត់បានក៏សេរីស្រង់ទៅបានអាសង់នោះមួយបានអាសង់សូន10នោះមួយមកដល់ស្រុកចងផ្សារនេះគេអោសយោទៀតមិញអាកាចាស់អដែលខូចអដែលអាដូរគ្នាគេអោសយកអាសូន10រៀងត្រន់បើឯតជីអាសូន2 03អាកាចាស់ហ៎អដែលលើកនេះកាន់តែធ្ងន់លើសដើមទៀតអូយតែមិនតំខ្ញុំចាប់ឆាយ3មុខអាសំករ៉ែអាវែលហើយអាត្រេន3មុខទទួលសំចូលនេះបានជីមិនចូលទៅពេលរូស៊ីឧបាកមែនទេមិនមែនស្រួលខ្ញុំមិនអាចតែឃើញថារបស់ចាស់ហើយខ្ញុំឆ្លងកាត់ឆ្អែតឆ្អន់ណាបងម៉ែបងប្អូនខ្ញុំថាចង់បានអារៀងស្រួលបន្តិចបងជួយចុំកាសបងពីពិបាកដែរថ្ងៃប្រាប់តាប់ត្រង់ប្រហែលទៅញាក់ខូចដែរនឹងការបដាល់នឹង1គីឡូ2គីឡូដីបាត់ដល់កន្លែងជាងទៅអើយចេះស្គីលនេះនោះតែធ្វើទៅឆេះទៀតនេះបាទថ្មីគាត់ថ្មីមកពិនជាងអីលេងខូចមកពិន6 7ដល់ថ្មីអានោះមិនបានទេអានោះអាវេវអាវេវថ្មីវាលេងវាសើខូចទេវាអាចរស់បានយូរឆ្នាំដែរអានោះទៅធ្វើឆ្ងាយក៏បានទៀតប៉ុន្តែម៉ូតូនេះធ្វើឆ្ងាយកើតអឺម៉ូតូវាអូសធ្ងន់និយាយចំទៅអូសធ្ងន់យូរឆាប់ថ្មីមិនគោវាគង់តែខូចប៉ុន្តែគាត់ថាវារួមខូចវាយូរក្រិនដែរហើយទៅទៅផ្លូវឆ្ងាយវាស្រួលដល់ពេលម៉ូតូចាស់ចាស់អត់ហ៊ានទៅឆ្ងាយហ៊ានទេនៅហើយអត់ហ៊ានជិះតំបន់ណាអត់ជាងទៀតតែហ៊ានជិះតំបន់អត់ជាងបែកញើសហើយបដាលបដាលបើខូចគ្រឿងក្រៅអីខ្ញុំអាចធ្វើការអាចធ្វើបានជិះមកដល់ផ្ទះលោតាមក្នុងម៉ាស៊ីនអាណាចេះមានសោដោះក្នុងម៉ាស៊ីនហើយដោះកុំដឹងគ្រឿងនៃណាទៀតដោះឡងខូចគ្រឿងម៉ាស៊ីនហើយអាម៉ាឡាវីនោះខូចផ្សារភ្ជាប់អស់សិតផ្សារលេងដោះកោតតែផ្សារនោះដេកដោះកោតដែរកោតកាត់កោតកាត់ចោលផ្សារអញ្ចឹងតែកាត់វិញអូយមានសេរីអីកើតមានជាណាផ្សារភ្ជាប់មានតែប៉ុណ្្នឹងអញ្ចឹងណា
រោស៊ីម៉ូមម៉ូមអីមិនថាមានអង្គមិញពេលខ្លះមានម៉ូតូកញ្ចាស់មួយរោស៊ីចិញ្ចឹមបានតែម៉ូតូរោស៊ីចិញ្ចឹមតែម៉ូតូសឹងថាគ្រួសារអីមិនបានចិញ្ចឹមដោយខ្ញុំចិញ្ចឹមតែម្ដាយខ្ញុំមួយផងម៉ូតូខូចរាល់ថ្ងៃជាលក់ក្រេមថ្ងៃចំណាញ់បាន20,000 30,000 40,000បើចំខែភ្លៀងចេះទៀតលក់អត់ដាច់សោះលក់បានតែទុបទៅទឹកកកបុកអំបិលទឹកកកអំបិលយូរថ្ងៃលក់អត់ដាច់ទៅខាតទឹកកកអំបិលថ្ងៃតិចថ្ងៃតិចអាសាំងចេះទៅខាតអស់បើខែប្រាំងវាគ្រាន់បន្តិចប៉ិនចំណាញ់បានថ្ងៃ2 30,000ខូចម៉ូតូម្ដង20,000 400,000 600,000អញ្ចឹងបានវាអ្នកខ្លះថាគិតថាខូចតារោដែរមិនក៏អត់ឃើញទៅមុខអត់ទៅមុខអីបើម៉ូតូវាចាស់ហើយដល់ពេលចង់តែខ្ចីលុយគេទិញពីអ្នកម៉ែកូននៅស្រុកគេអត់មានណាប់ដិតមានដៃឲ្យទិញអត់មានណាប់ដិតមានដៃអត់ឲ្យខ្ចីលុយគេអត់ឲ្យខ្ចីលុយដល់ពីអ្នកអត់មានបងប្អូនអញ្ចឹងដូចគេថាអាឈើកោងវល់ពាត់មនុស្សខ្ចាត់ប្រត់ទំយោខ្លួនបៀតហ្នឹងពូមិញបាទមកស្រុកគេមិនស្រួលទេពីអ្នកម៉ែកូនប៉ុន្តែមិនមែនថាអត់អ្នកចិត្តល្អទេមានអ្នកចិត្តល្អប៉ុន្តែគាត់តែខ្ចីអត់បានច្រើនទេពូមិញបើខ្ចីយ៉ាងខ្លាំងបានតែ10,000ឬក៏15,000អីអស់ហើយរឿងខ្ចីលុយ15,000វាស្មើនឹង3ដុល្លារជាងអីចឹងទៅ3 4ដុល្លារអញ្ចឹងណាពូមិញបើថាខ្ចីគេដល់ទៅរាប់ម៉ឺនលុះត្រាតែមានបងប្អូនតនីមានបងប្អូនតនីហើយអាហ្នឹងបានមានអ្នកស្គាល់គ្នាតនីអាហ្នឹងបានខ្ចីលុយគេទៅវាបានទៅបានដោះស្រាយជីវភាពតទៀតលោកដូចអត់សពដូចខ្ញុំពីអ្នកម៉ែកូននេះគេថាយើងមកវិស្រុកឆ្ងាយណាគេហ៊ានប្តិតមិនដែរយើងអត់ហ៊ានប្តិតអត់មានអីយើងទីមួយយើងមកហ្នឹងអត់មានដីអត់មានអីពិតប្រាកដហើយយើងមកគាត់ណារស់នៅស្រុកគេរោស៊ីហើយគេគាត់ណាស្គាល់យើងថាអ្នកលក់ការ៉េមហើយយើងអត់មានអីយកតអាងបងមានស្អីម៉ូតូកញ្ចាស់ដែរយកតអាងកើតអីយកតអាងជាមួយគេមិនកើតតែទៅម៉ូតូខ្ញុំក៏សាងវត្តបានច្រើនដឹកជួសជុលនេះជួសជុលនោះក្នុងវត្តទាំងលមកទាំងម៉ូតូពីរដាក់តិចតួចហ្នឹងយកមកចាំចាំសុំវត្តមកជាហៀងលក់អត់អូទូកសាវត្តបានច្រើនចឹងសុំវត្តមកជាហៀងលក់អត់បាទនិយាយលេងអំពុំនិយាយវត្តរឿងសំណើជួយកសាវត្តបានច្រើនសុំវត្តមកជាហៀងលក់កសាវត្តបានច្រើនបានតែកសាវត្តដល់ពេលនេះឡើងអត់មានលុយជួយវត្តវត្តឈប់ឲ្យចូលបរោយមានតែមានអំពុវិញមានកម្លាំងលោកចិត្តរេងគីរហូតតែមិនថាលោកទាំងអស់នេះលោកចិត្តរេងគីបិណ្ឌបាតរហូតជួយលបងវត្តជួយពហិយវត្តដល់ពេលឈឺលោកឈប់អើតលោកឈប់ទេទៅឈប់លវីឈប់លវលជួយញាតញោមមានអញ្ចឹងរឿងវាមានសពគ្រប់បែបអស់យ៉ាងអំពូមិញបាទជួនកាលយើងថាបនបាបយើងគិតរឿងបាបអ្នកខ្លះអត់ទេនៅចិត្តវត្តយកដីវត្តអស់បាទនិយាយលេងអានេះយើងសំណើចមួយគួចចង់អស់សំណើចអស់វិញបាទខ្ញុំតាំងវាចាក់ចេញវិវត្តមកខ្ញុំមុខរបរខ្ញុំដើររត់ចាយហូតអីថៃមិននៅក្នុងវត្តរហូតនៅក្នុងវត្តគឺនៅអត់កើតទេតែចេះតែចង់នៅដល់សັບសងខ្លួនចង់ឲ្យចេញដើរមកហើយនៅក្នុងវត្តហ្នឹងដាក់ការងារស្រេចឲ្យខ្ញុំចេញវិវត្តនៅក្នុងយុសបទេណាយីមាននៅក្នុងយុសបទទេក្នុងយុសបទគេថាឲ្យខ្ញុំចាញ់រោមុខរបររោអាចាយរោក្រៅពីអាចាកើតទេទីលក់ត្រីជួងអីក្រៅពីហ្នឹងបើលក់ត្រីយើងជួបគេអ្នកផឹកស្រាយើងឲ្យត្រីគេអ្នកផឹកស្រាយើងផឹកជាមួយខ្ញុំអញ្ចឹងហ៎អញ្ចឹងឲ្យដល់តែរោអាចាយឬខ្លះតែយោសពនេះយោសពដូចមានទេនណាបើលក់ត្រីឃើញគេផឹកតាអឺមួយឯងបាទ
មានតើអ្នកលក់ម្ហូបលើកមុនឃើញអញ្ចឹងតើតើលក់ត្រីឃើញគេផឹកចូលទៅសិនបាទនឹងយកត្រីមួយអាំងណារៀងជក់តិចអាំង2អាំង3និយាយពីអ្នកផឹកហើយនឹងលក់ត្រីអង្គមីអ្នកលក់ត្រីជីកលក់ត្រីឃើញអ្នកផឹកអ្នកផឹកហៅផឹកដល់ពេលផឹកមួយកែវមុនដំបូងដល់មួយកែវរួច2កែវចូលដល់3កែវឲ្យត្រីមួយចូលដល់រៀងស្វឹងអាកំភៃមកយកអាំងយកអាំងនឹងដូចខ្ញុំឃើញប៉ែកមួយគាត់មកលក់ផឹកឡូវមុនដំបូងមកលក់ម្ហូបលក់តាមដំណោលក់តាមប្រទេសមកមុនដំបូងអត់ទាន់ស្គាល់គេតែឃើញរៀងគាត់បោប៉ែកខំហ្នឹងវិញខំទៅខំមកខំទៅខំមកយូរយូរគាត់ស្គាល់ទៅស្គាល់ទៅមានអីគេហៅដាក់មួយទៅអាម្ហូបឯងលក់វាឆ្អិនស្រាច់ហ្នឹងដួសដាក់ដួសដាក់មិនបានមកទឹកបាត់មុខប៉ែកនោះសូមដល់ឡុងចុងអស់លីបាទអ៊ំពូមីងចង់និយាយថាអ្នកខ្លះធ្វើល្អតែប្រមុខកាមេរ៉ានេះណាអូខំឲ្យឃើញកាមេរ៉ាមកកាន់ជនីកាន់ជាប់ទៅជ្រះស្មៅជ្រះអីបាទកាន់នេះកាន់នោះទៅធ្វើនេះធ្វើនោះបាទមុខកាមេរ៉ាដល់ពេលក្រោយកាមេរ៉ាស្បត់មកធ្វើបាទបើមនុស្សធ្វើមែនអ៊ំពូមីងចំណាំមើលថាបើសិនតែកាមេរ៉ាទៅយូរយូរម្ដងឃើញមានតកួនឃើញមានចេកឃើញមានស្វាយឃើញមានដំណាំដាំដុះអានោះប្រកាសជាមនុស្សធ្វើហើយធ្វើពិតប្រកាសមែនហើយអង្គពុំមិញបាទពោះយើងអត់បានបបាក់អីទៅដល់ត្រួតមនុស្សទេបើមនុស្សចង់បានចង់មានមាននោមមាននិយាយចាំតែអាក្របនោមនេះវាមិនទៅជាបបាក់ទិញគេប្រមាណទេបើយើងចេះដាំទៅសុំក្របគេបន្តិចបន្តួចខ្វះអីអានោមទុកពូជទុកអីដូចជេអីមានតែថ្លៃអីជាងម្ហូបហូបចុកជេតែម្ដងមកពួនហ្នឹងទិញយកមកដាំហើយបើ1ដុល្លារទិញបាន4ដើមមក1ដុល្លារបើជេបើចេះពីអ្នកភូមិណាបើថាអត់ចេះពីអ្នកភូមិទេទៅមែនទេណាហើយមិនថាអូកាមេរ៉ាមកខូនជ្រះស្មៅខូនលៀមចានធ្វើនេះធ្វើនោះកាមេរ៉ាទៅផុតទុកចានឆ្នាំងកវត់ចោលអត់ធ្វើសោះដេកយល់អន្រឹងតឹងតឹងទៅឆ្ងាយអានេះគេឲ្យរឿងបុគ្គលបុគ្គលខ្លះក៏មានចឹងមែនគាត់យកមុខយកមាត់ណាអាយមិនថាអូកន្លែងនេះឃើញគេឧស្សាហ៍កន្លែងនោះឃើញឧស្សាហ៍បានវាទៅហើយវាឧស្សាហ៍ឧស្សាហ៍តែពេលនៅក្នុងកាមេរ៉ាតែពេលអាពួកកាមេរ៉ាទៅផុតអត់ធ្វើសោះតែច្រឡំថាមិនមែនហើយមិនថាកន្លែងណាដូចកន្លែងណាទេអ៊ំពូមីងបាទអត់ធ្វើបាទនេះយើងមិននិយាយវាយតម្លៃទេសំបីតែខ្ញុំនឹងជួនកាលពេលខ្លះនោះក៏វាខ្ជិលដែរណាអ៊ំពូមីងបាទរោនេះទៅមុខគុំទៅអាទៅក្រោយក៏មិនទៅលើនេះចាប់ផ្ដើមខ្ជិលរយធ្វើអីមិនទៅមុខដូចគេដូចថារោទៅវាតប់ប្រមល់ក្នុងជីវិតទៅមុខមិញអារោឲ្យម៉ូតូខូចច្រើនរោឲ្យការចំណាយការមើលជំងឺទិញឆ្នាំពេទ្យក៏ឆានទួលកណិតលើនេះត្រេះអត់ដឹងទៅណាវាកើតរូស្រូកស្រូកនោះដូចថាវាលេងទៅណាកើតហ្នឹងលើនេះគិតច្រើនដើរតាពីទៅដើរនិយាយដើរអីបងខ្ញុំវិញដល់និយាយម្នាក់ឯងតែតាំងក្នុងតុងព្រៃអត់មានណានិយាយជាមួយបាទធ្វើវីដេអូមុនដំបូងគេថាខ្ញុំនេះឈួតហើយឡប់សតិហើយឃើញដល់ថតតាព្រៃឃើញដល់ទៅតាព្រៃថតដឹងថតផលប្រយោជន៍អីឃើញលក់ក្រែមយូរយូរទៅលេងឈប់លក់ក្រែមលេងឃើញឈួតបដ ாய் ឃើញចុះដល់ទៅតាព្រៃដល់ពេលទៅបោះនៅក្នុងដាញ់សមកនេះទេគេថាខ្ញុំកាន់តែឈួតមែនទែនបដ ாய் ឧស្សាហ៍នោះដល់ទៅណាក៏គេអត់រាប់អានទេគេថាខ្ញុំឈួតគេរាប់អានដែរគេរាប់អានខ្លះខ្លះហ្នឹងប៉ុន្តែគេមិនចង់មើលមុខគេឃើញយើងឈួតឃើញយើងឈួតនៅក្នុងកម្មវិធីផ្សេងដូចសមៃឌីអីអើយបងប្អូនឲ្យងប់ហើយគាត់ទៅមិនហ៊ានថាអីអន់ចិត្តអីគេទេគេថាមិនគេថាទៅហើយពេលតែអញ្ចឹងហើយពេលតែចូលលាក់
លក្ខណៈថារੂស្ទ្រូហើយណាអង្គមីងក៏ចង់ឡើយថាដើរទៅចិត្តគេមុនដំបូងបានលក់ក្រែមបាទដល់ពេលម្ដាយឈឺខ្លាំងពេកទៅទៅលក់ក៏មកកើតអីមិនកើតឆ្លៀតពេលទៅដើរដកផ្សិតថក់ឆ្លៀតពេលទៅដើរជីកតាពាំងបង្ហោះលេងទៅគេថាឯងកើតនឹងឈួតទៀតអូខ្ញុំរឿងខ្ញុំគ្រប់យ៉ាងនៅស្រុកគេពីអ្នកម៉ែកូនគេថាខ្ញុំនឹងអាចឈើកោងវល់ពាត់មនុស្សខ្ចាត់ព្រឹកក៏យកខ្លួនទៀតណែតែយើងមិនមែនលើករឿងពីមុននេះណាហើយនៅស្រុកគេអត់មានញាតិបាក់ញាតិគាត់តែស្គាល់គ្នាមុំមុំក៏គេអត់ហ៊ានផ្តិតមានដៃផ្តិតអីបើយើងចង់យកលុយចង់យកកាក់អីក៏គេអត់ផ្តិតឲ្យយើងដែរគេមិនហ៊ានទេលោកត្រាតែអ្នកបងប្អូនគេធ្លាប់នឹងចាស់ចាស់អីចឹងណាបើថាប្រុសខ្ចីគេទេអាហ្នឹងខ្ញុំអ្នកលក់រោស៊ីព្រឹកងាយព្រឹកងាយលក់ព្រឹកងាយព្រឹកងាយផងគេមិនឲ្យចូលរួមជួបរួមអាគ្នាអត់ធ្វើអីសោះហើយទឹកខ្ចីណាបានចុះគិតមើលមើលយើងពាក្យមួយខ្ញុំពាក្យមួយខ្លួនឯងថាជួបអត់ធ្វើអីសោះធ្វើមិនគេឲ្យខ្ចីនៅលក់ក្រែមរងថ្ងៃស្មមដែរគេមិនឲ្យខ្ចីពូដឹងថាយើងអ្នករោទេមិនដឹងថាយើងអ្នករោគូគេដឹងថាយើងអ្នករោដែរប៉ុន្តែអត់មានសល់អីគេដឹងថាយើងអ្នករោប៉ុន្តែយើងរោរងថ្ងៃដែរតែវាអត់មានសល់អីណាខូចពីខូចនោះមកទៅខូចតែខូចខូចតែបដើខូចតែអីចឹងណាគេហ៊ានឲ្យយើងខ្ចីហ្នឹងអានោះឮតែឃើញតែខូចមកតូចអាណាហ៊ានឲ្យវាខ្ចីអីសួយតែខ្ចីទៅវាអត់មានលុយសងយើងឲ្យវាខ្ចីអីចឹងណាបើទៅបាក់បើចូលដល់សម័យបច្ចុប្បន្នវាភាគច្រើនគេមិនឲ្យខ្ចីព្រោះឲ្យខ្ចីខ្ចីស្រួលដល់ពេលក៏ខ្ចីមកទាលូនតួអូខ្ញុំចេះខ្ញុំចោះហូរទឹកភ្នែកដល់កែងដៃដល់កែងជើងដល់ពេលបានជាពាក្យរួចអាអ្នកម្ចាស់ម្ដងទៅទាវិញអាអ្នកម្ចាស់លុយតាអ្នកហូរទឹកភ្នែកទឹកសបោដល់កែងជើងដល់កែងដៃអានឹងមិនតាអូនិយាយចឹងតាប្អាប់ទទួលអីបងប្អូនប៉ះពាល់ដល់បងប្អូនអ៊ំពូមីងទេណាអ៊ំពូមីងបាទមិនថានិយាយទៅឲ្យប៉ះពាល់អារម្មណ៍ពួកម៉ែបងប្អូនអ៊ំពូមីងវាខ្សែជីវិតមនុស្សបាទដូចខ្ញុំវិញខ្ញុំជួបអញ្ចឹងមែនអ៊ំពូមីងពិបាកបាទអញ្ចឹងហើយពិបាករាល់ថ្ងៃនេះបាទគឺខំតស៊ូដែរបាទខំតស៊ូដែរការងារខ្លះក៏មិនមានបញ្ហាឲ្យអ៊ំពូមីងបានឃើញទេបាទការហូបចុកអីវាបាទក្នុងប្រពន្ធសសម៉េចឌីគាត់មិនសូវជាប្រកាន់អញ្ចឹងហើយជាហូបបាយទៅចិត្តអត់ថប់លេងខោអីទៅផុសការងារទៅបាទគឺក៏វីដេអូបើសិនតែចេះហើយផលិតមេតការវីដេអូកំ pl ែងអីគឺយើងផលិតមេតការវីដេអូកំ pl ែងប៉ុន្តែមិនកំ pl ែងពេកជាបញ្ចោគ្នាដូចមានតេនឲ្យចង់បញ្ចប់ឡើងធ្វើឲ្យគេផ្អើលហើយចង់បញ្ចប់ឡើងត្រូវគ្នាវិញអត់ដែរបាទខំតាមដានលក្ខដាច់ផ្ងាតាមដានយូរនៅសក់សក់មិនជាគ្នាល្អមែនតាមការពិតគេសំដែងសោះសំដែងឆាក់ល្ខោនសំដែងឆាក់ល្ខោននេះចេះយកគ្រួសារទៅសំដែងជាគ្នាកើតដែរគិតទៅខ្ញុំបែងលុយបាទបែងលុយហើយចឹងអ៊ំពុំមិញគាត់តែការសនិទ្ធសនាជាមួយពុទ្ធថៃលេងបាទទៀងអូសបាទអនឡាញតិចហើយថ្ងៃនេះព្រោះថ្ងៃនេះខាងពួកខ្ញុំនេះគឺអត់ទៅណាទេមេវាភ្លៀងបាទយប់មិញវាភ្លៀងហើយប៉ុន្តែព្រឹកនេះវាមេកាសធាតអត់ទៅល្អគឺវាអ៊ូលអាប់ខ្មៅអញ្ចឹងណាអ៊ំពុំមិញបាទដល់ពេលខ្មៅអញ្ចឹងទៅក៏អត់បានទៅណាទេបាទអញ្ចឹងហើយក៏ពួមនំយកទនអាកាសល្អក៏ពួមនំយកជំនួយបាទរបស់អ៊ំលាវហ៊ួននិងអ្នកមីងលាវហឿងបាទមីងជាថាបាទនៅទីក្រុងប្រេសណូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានផ្ដល់ជាថវិកាចំនួន100ដុល្លារថ្ងៃមុនគាត់ឲ្យទិញសម្ភារៈមានដូចជាស្ករសប៊ីចេងបាទត្រីខទឹកត្រីទឹកស្អ៊ីវមីហើយនិងអង្ករបាទ
ចឹងហើយសល់ថវិកា100ដុល្លារនោះសល់25ដុល្លារណាតាថៃបាទហើយមួយទៀតគឺថវិកាដែលខ្ញុំដករបស់អ្នកមីងដាយ៉ាណានិងលោកអ៊ូរិចចៅភួងបាទនៅសាន់ដីហ្គោរដ្ឋកាលីហ្វ័រញ៉ាដូចគ្នាទិញដីអស់60រៀលនៅសល់40ដុល្លារចឹងទាំងអស់វានៅសល់50ដុល្លារជាង565ដុល្លារណាបងតៃបាទចឹងថវិកានេះខ្ញុំបកគលជូនបតៃទុកគ្រាន់ទីដើមរូស៊ីចឹងវាស្មើនឹងលុយខ្មែរហ្នឹងវាស្មើនឹង 260,000 ណាបាទបាទអរគុណពុកម៉ែបងប្អូនទាំងអស់ដែលនៅបរទេសគឺដូចនៅទីកាយបាទជួយខ្ញុំប៉ុណ្ណេះខ្ញុំសប្បាយចិត្តណាស់អស់ណាមានអ្វីព្រៀបទាំងបានខ្ញុំជួយពោទេវតាតាមថែរក្សាទីណាដូចទីណាសូមជួយថែរក្សាអ្នកទាំងអស់ពុកម៉ែសូមអរគុណបាទសាធុសាធុអំពុមីបាទរੋដែរប៉ណ្ណកន្តថាអ្នកអ្នកក្រដឹងហើយតែម៉ូតូតែចាស់ចាស់ហើយខែភ្លៀងមិនទៅហ៊ានចេញទៅភ្លៀងទេអាម៉ូតូចាស់ហ្នឹងនេះបើសិនតែចេញខ្ញុំសូមភ្លៀងខ្ញុំបដើររកប្លូតអីទៀតឲ្យយើងបាក់ខ្ញុំថាចង់បានសូមបោកពុកម៉ែសូមជួយដល់ណារឿងចាស់ចាស់ក្បាលអំពុមីដូចឃើញហើយអ្នកដែលមិនសូវចេះរោអីក៏គាត់បានម៉ូតូទឹកឲ្យគាត់ចេះរោស៊ីដល់ពេលអ្នកមានម៉ូតូស្រាប់ហើយគាត់ចេះរោស៊ីតែគាត់ចង់បានម៉ូតូបំពេញបន្ថែមដើម្បីប្រកបការងារគាត់ទៅហាលធៀងហាលអីក៏ពិបាកបណ្ដាលកាត់ព្រៃកាត់ផ្សៃព្រោះស្រុកនេះស្រុកព្រៃសំបីតបងលក់ត្រីខាងនោះម៉ូតូខូចព្រោះម៉ូតូប្រើនៅនេះមានតែម្នាក់ឯងហើយគេក៏អត់ប្រើនឹងទេគេប្រើអាវេវប្រើអាសង់ហើយដល់ពេលទៅយើងជិះហំតអាគប់វាអត់មានគ្រឿងប្រឡាស់វាផ្សេងគ្នាណាអ៊ំពូមីងបាទចឹងហើយបើស្រុកនេះឃើញប្រើគូយន្តយើងប្រើគូយន្តគេហើយបើឃើញគេប្រើអ្វីគេឃើញប្រើសង់ប្រើសង់គេបើតែអត់ឃើញគេប្រើអាសេងសេងទេត្រូវប្រើទៅត្រូវតែប្រើពួកអាហ្នឹងដែរអត់មានគ្រឿងប្រឡាស់ហើយវាមានដែរវានៅឆ្ងាយដល់ពេលនៅឆ្ងាយវាពិបាកយើងនេះណាអានេះជាទស្សនវិជ្ជាមួយបងប្អូនអ៊ំពូមីងដែលគាត់មិនដឹងហើយយើងប្រើខុសគេតែមានគ្រឿងប្រឡាស់មកបណ្ដាគេដែរយកមកហើយបើយកមកដាច់តែយើងមួយមិនដឹងតែយើងនឹងជិះនៅកន្លែងណាផងអញ្ចឹងណាអ៊ំពូមីងគឺវាពិបាកអញ្ចឹងទេបាទហើយដល់កំងមករួមទាំងមកដល់ពីទីក្រុងភ្នំពេញជួនកាលរបស់បន្តិចទួយទៀតគេអត់ដាក់ឲ្យទៀតវាតិចទួយពេកអញ្ចឹងហើយគេខ្ជិលដាក់ឲ្យគាត់នៅរាប់ខែរាប់អាទិត្យទៅរួមបានម៉ូតូធ្វើជិះកើតណាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេអ៊ំពូមីងបាទបើមានកំហុសខុសឆ្គងនៅប្រការណាមួយពាក្យពេចន៍ត្រង់ណាដែលខ្ញុំនិយាយលេងទាំងច្រើនបន្តិចនេះគឺសូមខន្តីនៅអភ័យទោសពីសំណាក់លោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាគ្រប់ក្រុមគ្រួសារពួកខ្ញុំនិយាយនេះគឺខ្ញុំនិយាយឧទាហរណ៍ពីជីវិតពិតនៅក្នុងការរស់នៅតំបន់ពួកខ្ញុំនេះបាទពីខ្សែជីវិតពិតការរស់នៅយ៉ាងម៉េចបាទអញ្ចឹងបាទជំនួយនេះគឺខាងអ៊ំលាវហ៊ួនបាទនិងអ្នកមីងលាវហឿងបាទហើយនិងមីងជាថាបាទនៅទីក្រុងប្រេសណូបាទរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលគាត់បានផ្ដល់ជាថវិកាចំនួន100ដុល្លារបាទសម្រាប់បាទទិញរបស់បរិភោគជូនតាលាក់ថៃហើយក៏សល់ថវិកាគាត់25ដុល្លារក៏បានផ្ដល់ឲ្យតាលាក់ថៃហើយបាទមួយទៀតហ្នឹងគឺថវិការបស់អ្នកមីងដាយ៉ាណានិងលោកពូរិចចើភួងគាត់ផ្ដាំផ្ញើថាឲ្យទិញចានឆ្នាំងប៉ុន្តែ40ដុល្លារទិញចានឆ្នាំងមួយគ្រប់វាផ្ដល់ឲ្យគាត់ទៅទុកឲ្យគាត់មានដបទុំរុស៊ីណាអ៊ំពូមីងទុកគាត់ស្រាប់ទិញអេតចាយឬក៏ធ្វើបន្តបន្ថែមបាទលោកពូរិចចើភួងនិងអ្នកមីងដាយ៉ាណានៅសានីកូហ្នឹងគឺគាត់ផ្ដល់100ដុល្លារប៉ុន្តែខ្ញុំដកទិញដីអស់60ដុល្លារចំនួនកន្លះម៉ែត្រគឺនៅសល់40ដុល្លារគឺគាត់ជូនដល់គាត់ហើយទាំងអស់វាស្មើនឹងលុយថវិកាលុយខ្មែរវាស្មើនឹង 260,000 បាទផ្ដល់ឲ្យគាត់បានអស់ហើយអញ្ចឹងវីដេអូនេះបើមានកំហុសខុសឆ្គងនៅពាក្យពេចន៍ត្រង់ណាខ្ញុំបាទក៏សូមខន្តីស
ុំខន្តីអភ័យទោសសាជាថ្មីម្ដងទៀតបាទពីសំណាក់លោកឪពុកអ្នកម្ដាយឪពុកមីងយាយតាតែតាមដានរាល់សកម្មភាព Channel YouTube ខ្ញុំបាទគ្រប់ប្រការបាទហើយសូមជូនពរលោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាបងប្អូនតែងតែគាំទ្រនៃ Channel YouTube ខ្ញុំបាទ POK TOUCA ទាំងក្នុងទៅក្រៅប្រទេសឲ្យជួបតែសុខចម្រើននិងម្ចាស់ទៀនឲ្យជួបពុទ្ធពរទាំង4ប្រការកយុវណៈសខៈពលិ8ឃ្លៀងឃ្លាអើព្រះថែរសាគ្រប់ទីកន្លែងបាទឲ្យតិចតិចមចរមចរើនរស់ស៊ីរោទទួលទៀនមានបានគ្រប់ប្រការបាទប្រាថ្នាអ្វីបានដោយសេចក្តីប្រាថ្នាខ្ញុំបាទបន្ទូលគឺសូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងយាយតាចាំជួបគ្នានៅក្នុងវីដេអូក្រោយបាទអរគុណច្រើនជ្រាបលាទៅហើយតាថៃបាទបាទបាទអូផ្សារតរៃមកទេផ្សារតរៃបងដាក់អស់ពួកឯងចាក់គុកសាបាមេហូមេសាបាខ្ញុំមិនដឹងហូបខ្ញុំហូបតបាហើយឆ្ងាញ់ទេគេថាបាទហើយខ្លួនលោកត្រៃបាទខ្លួនលោកខ្លួនត្រៃមិនទេអត់ទេលោកដាក់មិនតែចេះថាឆាន់ដែរបើគាត់មិនឆាន់ក៏យកឲ្យជីតែជីខ្ញុំអត់ហូបអត់ខ្ញុំហងជីតែជីអត់ទីនោមអព្រីយខ្ញុំខ្ញុំគិតខ្ញុំមិនរមើលតែមកតែមកខ្ញុំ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 ខ្ញ